Khi ngày nay dươngធ្វើការបើកប្រអប់ម៉ាស៊ីននេះតែពិតម៉ាស៊ីនភ្ញៀវគាត់ទិញហើយអញ្ចឹងយើងធ្វើការអានបុកជូនគាត់ហើយយើងឆ្លៀតទៅធ្វើវីដេអូផងដែរឲ្យបងប្អូនបានមើលពីរាងរបស់វាមុននឹងទិញបងប្អូនអាចមើលរាងបានឃើញរាងស្រាប់តែម្ដងហើយទំហំទាំងអីយើងអាចមើលបានទម្ងន់ប្រមាណអីចឹងឥឡូវយើងធ្វើការបើកប្រអប់នេះ model brand Lenovo model របស់វាប្រភេទ LOQ Essential ដាក់ដេកអានេះចំនួនទី12ហ្នឹងហើយយើងធ្វើការបើកប្រអប់វាតឹងថ្មីក្នុងប្រអប់តឹងក្នុងនេះមាននេះទេនេះឆ្នាំងសាកខ្សែឆ្នាំងសាកនេះសភៅណែនាំនេះ model របស់វា Lenovo LOQ Essential 15.9ពណ៌របស់វាស្អាតបងប្អូនពណ៌របស់វាស្អាតមែនតើLOQពណ៌របស់វាប្រភេទពណ៌ Luna Grey ប្រភេទយើងពិបាកបើនិយាយពីខ្មែរវាពិបាកថាពណ៌វាតោះមើលផ្ទាល់ហ្មងវាស្រដៀងពណ៌ប្រភេទបន្តិចពណ៌ RQ បន្តិចប៉ុន្តែស្អាតប្លែកមកពណ៌វាគឺដាក់ពីជាមួយនឹងកុំព្យូទ័ររបស់គេគឺវាវាយបាច់ពណ៌វាស្អាតមែនតើតំណប់ខៀវវិញនៅក្នុងតំណប់ខៀវវាមានកតាមួយទៀតដាក់ get in the best from your PC with Lenovo service the best service from Lenovo ចំពោះ spec របស់វាមកចេញពីរោងចក្រមក Core i5 ចំនួនទី12ហើយ model របស់វាគឺខ្ញុំបញ្ជាក់មុនហ្នឹងប្រភេទ Lenovo LOQ Essential បាទហើយ switch របស់វានិយាយពី CPU Core i5 ចំនួនទី12ហើយ RAM DDR5 8GB hard disk 512GB NVMe ប្រភេទ PCIe បងប្អូន NVMe ហើយតើតើនៅ spec របស់វាយើងអាច upgrade បានទាំង hard disk ទាំង RAM បងប្អូនប្រភេទ laptop នេះយើងយកទៅប្រើប្រាស់ដូចជាការងារ design graphic ឬក៏ប្លង់តិចតួចបានហើយ game ក៏បានដែរហើយចំពោះ graphic របស់វាហ្នឹងគឺបំពាក់ជាមួយនឹង RTX 2054G បាទ 2054G ហើយទំហំរបស់វាជាងតូចស្ដើងដែរទម្ងន់ 2 គីឡូភាសាគ្រឿងក្នុងរបស់វាគឺ spec ធំដែរអញ្ចឹងធ្ងន់តិចមើលទៅរៀងស្ដើងដែរទេមើលទៅពីអញ្ចឹងទៅស្ដើងដែរscreen ទំហំ screen របស់វា 15.6 inch បងប្អូន 15.6 inch ប៉ុន្តែវាមិនធំក៏មិនតូចទេមកមុំសំខាន់គឺស្រឡាញ់តែពណ៌តែម្ដងពណ៌វាស្អាតប្លែកក៏ដាក់ជាមួយកុំព្យូទ័រគេផ្សេងគឺដាច់ហ្មងដាច់ផុយហ្មងមើលរៀងកប់សេរីរៀងស្អាតពណ៌ LOQ Essential បាទលេខថ្មីវាប្រភេទ Lenovo LOQ មានច្រើនប្រភេទ Lenovo LOQ Essential នេះប្រភេទថ្មីដាច់ពីគេហ្មងគឺ last version ប្រភេទ LOQ តែម្ដងចំនួនទី12ទម្ងន់ 2 គីឡូ screen 15.6 inch ហើយទម្ងន់ 2 គីឡូ
vì mà xin cho môi pi rau chạm máu về vòng bơi chí hạn đi ram đọc pi chí NVMe để tồn spec những cái đặc bản tam năng sân một bộ trong upgrade hay một sân như từ cả pra ok game ấy ok lấy bán mà em game hay để tồn graphic design ấy thì pointกับ point của phần này thật coi file จำนวนที่đọc pi của phầnนี้vìบัวได้บุจำนวนที่ đọc pi คอย file vìคอวิเชริญแต่ตรงในคันเนี่ยเป็นคันในไว้ยืมมือเขยมีพอร์ต audio ตอนนี้พอร์ต audio อันนี้USB-C Type C USB-C มี HDMI พอร์ต LAN อันนี้ช่างสามบริเวณคันนั้นมี USB มวยได้ให้ขาดmicro SD อะไรนี่ micro đấy cái SD card ok là những port SD card đây thằng còi ở phía này vì đã miền rôn về chân đá cần hai với cần anh ấy cần hai với mình chấm hiền được một tuần cần hai với mình cần này cho nên là tầng CPU tầng graphic card vì rằng tầng một tầng mình chỉ hiền tới phèn bị bột chuột này và tay thông bên tầng hai với thông cho mình vì đã tầm mùi hay speaker vì run speaker vì là càng chrome bình run speaker